រៀនកាត់ចិត្តរឿងណាកន្លងផុតទៅហើយឲ្យវាផុតទៅចុះកុំស្ដាយអីស្ដាយទៅក៏គ្មានបានផលអីមកវិញដែរបើរឿងអាចកែໄຂបានប្រឹងដោះស្រាយទៅតែបើកែໄຂមិនកើតទេចាត់ទុកថាវាជាផលបាបរបស់អ្នកទៅចុះអ្នកអាចយកវាជាបទពិសោធន៍ជីវិតបានតែកុំស្ពាយសំពីសំពងពេកធ្ងន់ពេកទៅទៅមុខមិនឆ្ងាយទេចាប់ដើមគិតរឿងថ្មីរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើបន្តទីបំផុតនៃរឿងមួយជាចំណុចចាប់ដើមនៃរឿងថ្មីមួយទៀតបើអ្នកព្រមបញ្ចប់វាតែបើអ្នកនៅក្តៅក្រហាយនឹងរឿងចាស់មានន័យថាអ្នកអនុញ្ញាតឲ្យទុកពីអតីតបង្កើតកូនចៅមករំខានអ្នកដល់ពេលបច្ចុប្បន្នបន្តទៀតអ្នកនៅតែជាជនរងគ្រោះរបស់អតីតកាលដដែលខ្មោចងាប់ហើយត្រូវយកទៅកប់កុំទុកនៅលើផ្ទះយូរពេកពេលកប់ហើយកុំគាស់មហិតអីក្លិនមិនល្អទេបើដើរត្រូវសម្លឹងទៅមុខកុំបែរក្រោយយូរពេកប្រយ័ត្នមានគ្រោះថ្នាក់បើអ្នកប្រឹងប្រែងថែរក្សាវាហើយតែវានៅតែមិនគង់វង្សមានន័យថារបស់នោះមិនមែនជារបស់អ្នកទេរៀនអនុញ្ញាតឲ្យអតីតកាលកន្លងហួសអ្នកទៅហើយរៀនអត់ឱនឲ្យខ្លួនឯងផងប្រឹងប្រែងតស៊ូពីថ្ងៃនេះតទៅរៀនដោះលែងខ្លួនអ្នកពីអតីតកាលជីវិតអ្នកនឹងបានប្រសើរនេះផ្កាអូគីដេហើយខាងក្រោយនោះផ្កាអង្គាសិលហើយមានផ្កាពណ៌លឿងអីច្រើនបានឃើញកាពីពេលមួយនោះដើរកាត់ចំការគេទៅហើយជាឆ្ងល់ពេលល្ងាចម៉ោង5វាធុំក្លិនស្អុយអើយស្អុយដល់ពេលទៅមើលបានដឹងថាអាហ្នឹងផ្កាអាចឈ្ពឹសផ្កាអាចឈ្ពឹសហ្នឹងដល់ទៅពេលល្ងាចឡើងវារីកទៅវាធុំក្លិនស្អុយដូចលាមកចឹងហើយម្នាក់ខ្ទប់ហើយដើរចេញទៅអឺថ្មីគាត់ចង់ប្រៀបធៀបទៅក្នុងជីវិតរស់នៅរបស់យើងនឹងវាមានមនុស្សខ្លះមនុស្សផ្កាម៉ាលីសមនុស្សផ្កាអូគីដេមនុស្សផ្កាអង្គាសិលអញ្ចឹងប៉ុន្តែមានមនុស្សខ្លះមនុស្សផ្កាអាចឈ្ពឹសនោះគឺថាក្រក់គឺថាក្លិនស្អុយហ្មងពេលជួបផ្កាអាចឈ្ពឹសនោះយើងនាំគ្នាខ្ទប់ច្រមុះហើយដើរចេញហើយអ
អឺក្នុងន័យនេះគាត់ចង់និយាយថាមានមនុស្សល្អច្រើនដែលយើងអាចខ្សែគប់ឲ្យធ្វើឲ្យបានចម្រើនប៉ុន្តែមនុស្សខ្លះហ្នឹងនិយាយបិឈឺឌឺដងអឺកាយគោមិនល្អសម្ដីគោអក្រក់ចិត្តហ្នឹងក៏រឹសជាទៅអង្គយើងក៏មិនទៅនាំគ្នាទៅអង្គុយហាត់ផ្កាអាចស្ពឹសនឹងដែរយើងអឺស្គាល់មនុស្សនឹងហើយយើងគ្រាន់តែមិនសែបគប់ចិត្តស្និទ្ធទៅក៏មិនឲ្យស្អប់ដែរហើយក៏មិនត្រូវយកពាក្យសម្ដីបិឈឺឌឺដងរបស់អ្នកនឹងឲ្យមកដេកកើតទុកអឺធ្វើឲ្យយើងក្តៅក្រហល់ក្រហាយដោយសារអ្នកនឹងដែរយើងអឺតែជាទឹកចិត្តអាណិតទៅវិញឯងអាណិតថាបានកើតមកជាមនុស្សមានបុណ្យមានសំណាងមកអន្សំពីពុបពេមកប៉ុន្តែទង្វើបច្ចុប្បន្ននិស័យចរិតហ្នឹងមិនល្អធ្វើឲ្យមនុស្សហ្នឹងទៅជាមនុស្សដូចថាជួនកាលចិត្តជាទេវតាមាត់ជាទេវតារូបរាងខាងក្រៅស្អាតប៉ុន្តែចិត្តគំនិតនឹងខ្មៅកខ្វក់អញ្ចឹងទៅហើយដល់ពេលយើងមើលទៅយើងគួរឲ្យអាណិតថាថាងបុគ្គលនឹងអត់បានសាងពូជដើម្បីបានមកកើតជាមនុស្សដើម្បីសេចក្តីសុខក្នុងពេលអនាគតទេបំផ្លាញពូចោលហើយអឺយើងមើលដោយបញ្ញាចក្ខុភ្នែកគឺបញ្ញាយើងអាណិតអញ្ចឹងបើយើងមើលដោយមង្សៈចក្ខុភ្នែកសាច់យើងធម្មតានេះយើងខឹងណាមនុស្សនឹងមិនគួរអក្រក់មិនគួរចិត្តខ្មៅឬជាម៉េះអាហ្នឹងស្មើនឹងយើងទៅអង្គុយហាត់ផ្កាអាចស្ពឹសហ្នឹងអត់នាំគ្នាខ្ទប់ច្រមុះហ្នឹងដែរចាញ់ឯងអឺនិយាយអញ្ចឹងមិនមែនន័យថាអឺបដោយឲ្យមនុស្សអក្រក់ហ្នឹងនៅតែអក្រក់ទេយើងនៅតែស្ដីនៅតែបដោយយើងមានតែហាម5កូនចៅកុំឲ្យសូវនៅក្បែរពីព្រោះវាអាចឆ្លងអីចឹងទៅអាអំពើទង្វើអក្រក់ហ្នឹងហើយគេក្មេងៗអាចយកជាគំរូតាមអញ្ចឹងយើងបើយើងក៏មិនត្រូវបដោយឲ្យខ្លួននឹងអឺកោតទុកមួម៉ៅក្តៅក្រហាយដោយសារបុគ្គលនឹងដែរយើងមានផ្កាជាច្រើនទៀតដែលយើងអាចមើលឲ្យយើងបានសប្បាយចិត្តយើងនៅមានមនុស្សល្អជាច្រើនទៀតដែលធ្វើឲ្យជីវិតយើងបានស្រស់ស្រាយបានចម្រើនអញ្ចឹងវាធម្មតាទេក្នុងព្រៃតែតែមានផ្កាអាចស្ពឹសទៅវាមានផ្កាវល់ផោមទៅអញ្ចឹងយើងក៏មិនទៅអង្គុយតែហិតផ្កាទាំងអស់នឹងដែរបើជួបហើយក៏ដើរហួសទៅយើងបើយើងមានសមត្ថភាពយើងអាចជួយកែណែនាំបុគ្គលនោះទៅបើយើងហួសពីសមត្ថភាពដែលយើងអាចធ្វើបានអាហ្នឹងអ្នកណាវិជ្ជសម្ពាយកម្មណាទទួលកម្មនឹងខ្លួនឯងទៅយើងកុំនាំគ្នាទៅអង្គុយហិតផ្កាអាចស្ពឹសឬក៏ផ្កាវល់ផោមហ្នឹងដល់កន្លែងហ្នឹងទៅដើរហួសទៅអនុមោទនា មានពាក្យចាមរាមថាអើត្រូវទៅ7វត្តបើទៅបាន7វត្តទេចដូនចតាដើររងឃើញនោះប្រដាសាអីចឹងអានេះជំនាញទំលាប់តែបើទៅយើងទៅ7វត្តហ្នឹងក៏វាបានល្អដែរវាមានឱកាសយើងបានទៅថ្វាយទៀនស្ដាប់ប្រសងហើយឧទ្ទិសបុណ្យដល់ពពួកញាតិហ្នឹងបើសួរតែចាំបាច់ដល់7វត្តទេថាមិនចាំបាច់ទេច្រើនជាងហ្នឹងក៏បានបើមានឱកាសច្រើនទៅបើអត់ឱកាសទេតិចជាងហ្នឹងក៏បានដែរព្រះបាទពំពិសាលោកធ្វើទៀន2ថ្ងៃថ្ងៃទី1ភ្លេចឧទ្ទិស
ថ្ងៃទី2បានឧទ្ទិសដល់ញាតិអានឹងធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធប៉ុន្តែលោកមិនបានទៅ6 7វត្តអីទេប៉ុន្តែសួរថាវាខុសតោះអីទេទៅ6 7វត្តអត់មែនទេទៅប្រមាណក៏បានដែរតាមឱកាសពេលវេលាដែលខ្លួនមានសំខាន់យើងបាននឹករលឹកដល់ចដូនចតាមួយយើងបានធ្វើទានជាមួយព្រះសង្ឃទី2ប្រគេនឲ្យនឹងឲ្យយើងទឹះបើមានអាចារ្យនាំក៏មានបើអត់ទេសូមទឹះប៉ុននេះជូនដល់លោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលត្រីអោប៉ុនខ្ញុំជាប់វិញអូខេហើយការងាររបស់យើងក្នុងនាមជាកូនចៅហ្នឹងប៉ុណ្ណឹងធ្វើទៀនរួចបើទិសដូចជាយើងមានលុយហើយបានយើងបានយ៉ាងយកផ្ញើហើយអ្នកមកយកទូនទីរបស់អ្នកទទួលនោះមកខាងទៀតនោះឧទាហរណ៍ថាយើងផ្ញើលុយតាមរយៈណាវិងទ្រូម៉ានីអីអញ្ចឹងទៅឧទាហរណ៍អញ្ចឹងបើឪពុកម្ដាយឬក៏ចដូនចតាពុបការីជននឹងគាត់ទៅផ្លាត់សតិទៅកើតនៅណាក្នុងកំណើតមិនល្អគាត់ដឹងថាយើងឧទ្ទិសជូនទៅគាត់ត្រេកអរបន់របស់យើងអញ្ចឹងទៅនឹងក្នុងពុទ្ធសាសនាហ្នឹងបើយើងនឹករលឹកគាត់យើងយកបាយទៅហុចឲ្យគាត់ផ្ទាល់ផ្ទាល់ហ្នឹងគាត់ហូបមិនកើតទេឧទាហរណ៍ធាតចាស់យើងយកបាយដាក់នឹងមុខធាតហ្នឹងគាត់ហូបមិនកើតទេប៉ុន្តែការដឹងគុណអាហ្នឹងយើងបានបន់មកយើងប៉ុន្តែថាឲ្យបានបន់ដល់គាត់អត់ដល់ទេដោយសារវាផ្សេងគ្នាហើយអញ្ចឹងក្នុងពុទ្ធសាសនាថាឲ្យយើងឆ្នៃរបស់ហ្នឹងឲ្យទៅជាបន់នៅក្នុងចិត្តរបស់កូនសិនធ្វើទានជាមួយអ្នកណាក៏មិនបាច់ចាំបាច់តែប្រសងឯងជាអ្នកមានសិលធម៌គុណធម៌ល្អហើយបានបន់នឹងថាពុកកាម៉ែខ្ញុំបានធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងសូមឧទ្ទិសជូនលោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយទទួលបន់ពីកូនហើយបានសេចក្តីសុខចុះជាសន្តានចិត្តមេត្តាចង់ឲ្យម្ដាយឪពុកនឹងបានសេចក្តីសុខវាឧបមាដូចថាកូនទៅនៅស្រុកឆ្ងាយអញ្ចឹងម៉ែខ្លាចកូនបាក់ផ្ញើលុយទៅឲ្យអញ្ចឹងអានឹងក្នុងន័យប្រៀបធៀបទេប៉ុនក្នុងន័យនេះឪពុកម្ដាយបានធ្វើស្លាប់ទៅបដិសន្ធិក្នុងទីណាយើងមិនបានដឹងទេប៉ុន្តែថាដោយទឹកចិត្តល្អយើងនឹករលឹកដល់គាត់ឧទ្ទិសជូនគាត់ទៅយើងក៏បានបន់បើឪពុកម្ដាយនោះគាត់បានដឹងគាត់បានឮបន់គាត់មានក៏គាត់ត្រេកអរបន់ពីយើងដែរអញ្ចឹងសរុបមកវិញមិនចាំបាច់ថាតលំ7វត្តទេបើមានពេលទៅលើ7វត្តក៏បានឬក៏តិចជាងនឹងក៏បានប៉ុន្តែសំខាន់យើងបានមានឱកាសនឹករលឹកដល់គាត់ហើយឧទ្ទិសបុណ្យជូនគាត់ហើយក៏មិនចាំបាច់តែក្នុងរដូវភ្ជុំបិណ្ឌនេះដែរក្រៅពីភ្ជុំបិណ្ឌក៏យើងអាចឧទ្ទិសនឹករលឹកគាត់បានដែរអនុមោទនា